បាទជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានទស្សនាវិស័យកីឡាបាល់ទះបាទរីករាយទស្សនាការប្រកួតបាល់ទះបាទ4ដងស្មើពេញសាច់បាទរវាងកីឡាករនៅខាងប្រៃវែងមកជួបជាមួយកីឡាករបាទមកចម្រុះបាទបាទ4ជាប៉ាស៊ីបាទខាងស្មាត់ណូបាទខាងស្មាត់ណូនោះមានបាទមានស្មាត់លីបាទដែនណដេតហើយនឹងសែនបាទតោលេងស្មើជាមួយនឹងតោកំណាចស្មីធំបាទផានិតបាទអូហើយនឹងមុងជឿបងជឿបងប្អូនណាអូយបាទលោតដោយស្លឹកអញ្ចឹងបាទខ្សែនេះលោតដោយស្លឹកបាទលេងក៏មានតាំងពីអូនេះលេងប៉ាសើហើយបងប្អូនណាបាទនេះដេតដេតបាទនេះដេតដេតមួយទៀតសែនបាទដេតសែនបងតោះចូលរួមស្អាតបងប្អូនបាទអធិស្ឋានរាល់ការអូយបាទតោកំណាស្មីធំបងប្អូនណាវាយខ្លីៗឥឡូវយើងមកកាត់វាយដូចតោនេះមកតាមតាមឲ្យកុំភ្លេចចូលរួមស្អាតតាមឡាយផេកចូលឡងមកថ្ងៃនេះបានមើលហ្នឹងបាទរៀនឡើងធំណាបាទមកសុំបាក់ជាយកមកគួរស្មាតែខ្លាំងណាស់អ៊ីនធឺណិតយើងខ្លាំងជ័យមកយើងអត់មានដាវិញអឺនួនបាទបើវើវើមកបាទអូយបាទធ្ងន់មែនតើបាទឯងយើងទៅជាអរិយកាឡាយរបស់ជាឡាយយើងមិននិយាយបាននេះលោកអេតមានតំណែងណូបាទនេះណូបាយស្ដាំអូយបាទវិញវាយស្ដាំគុនណាបាទមិនប្រយ័ត្ននឹងអាយ៉ាប់ទៀតហើយនេះស្មៃធំបាទនេះស្មៃធំមកមកស្មៃធំត្រៀមបងនេះក្រុមឯងក្រុមកាយលេងតោមានតោតោណាស្មៃធំលេងតោបាទយេតឆ្វេងរាហៀនហ្នឹងយោយណូមកហើយកាលដវូតអាចចូលរួមសៀតរបស់នេះបាទអុយយោណាសែនរដេតាមានសែនរដេទេបងណាបាទឥឡូវឡើងឆ្វេងស៊ីមបាទឡើងឆ្វេងស៊ីមជំនួសបាទអូយបាទស្មាត់ណូបាទតោះបងណាចូលរួមសៀហាយឡាយឆ្វេងទីពួកទាំងអស់នេះបងណាបាទដើម្បីទទួលបានវីដេអូមិនចេះសញ្ញាកណ្ដឹងចំណេញ YouTube សវណ្ណបញ្ញាបាល់ទះខ្មែរទាំងអស់នេះបាទបាទនេះបាទ Idol បាទជឿនកំពុងស្ពើឆ្វេងស៊ីមតោះអស់គ្នាបងណាអាឡូដាក់អូយអេតែជុំសែនមកសែនលោតដូចបាទលេខប៉ាសេបាទសែនសែនប្រដេតបាទសែនប្រដេតមួយទៀតណាបាទនឹងតោកំណាចស្មីធំបាទប្រកួតជាមួយនឹងកីឡាករបាទនៅខាងនោះ4បាទឆ្វេងស៊ីនូបាទដេតបាទសែនដេតហើយនឹងលីកប៉ាសើដឹងទេបងប្រុសបាទចូលរួមសៀអាឡូសវ៉ាដំបងចេញពីស្រីហើយដំបងចេញពីតោកំណាចស្មីធំតើលោកស្មីធំតើចូលណោះដេតបាទសែនសែនឯបាយសែនបាយបាទហើយយើងបានឲ្យស្មីធំបាយស្មីធំបោះយើងបានឲ្យដេតអាដេតហើយសែនបោកបែកបាំងចូលយើងបានឲ្យលីបោះលីហើយនោះឆ្វេងនោះសែនត្រង់មើលមកសែនត្រង់ជួលចិត្តរួមជួលបេះដូងហើយបងប្អូនគ្រប់ណែបាទហើយដូរបានទៅខាងព្រៃវិញបងប្អូនបាទមកក្របនេះផ្ដាច់យូរដែរបងប្អូនបងប្អូនតែបន្តមកសៀជួយសៀមអ្នកមួយបងណាបាទឥឡូវយើងមកទស្សនាការវិលសេវារបស់បាទសែន
បាទសូមបញ្ជាក់ថាកាងដល់មានខ្សែមានដេតដល់ពីបាទមានលីកប៉ាសេមានបាទបាទរីទស្សនាបន្តឥឡូវស្វីបើឲ្យចេញពីឥឡូវយើងទស្សនាបើចេញពីចេញពីសែនបាទអើយសូមស្ដាយថ្មីធំប្លែកមកចេញក្រៅបាត់ហើយបាទបាទឥឡូវយើងទស្សនាសេវាត្រៀមចេញពីតោកំណាច់បាទឥឡូវនេះស្វីបើឲ្យចេញពីតោកំណាច់ស្មីធំទៅឲ្យស្មីធំចោះត្រង់ណាបាទ3ម៉ែត្របោះលូតទៅហើយបាទចូលត្រង់នេះឡើងហើយនោះស្មាតដកមកត្រាវាបាទប្រឡោះបាទប្រឡោះបាំងផានិតអូបាទប្រឡោះបាទប្រឡោះបាំងផានិតបាទប្រឡោះបាំងផានិតតែម្ដងស្មាតលូតដាក់មកក្រមមកក្រមនេះបាទប្រាប់អាប្រៀបបាទលើមេបងប្អូនបងឡាបងឡាវើវើទាំងអស់បងប្អូនបងប្អូនអត់ស្ៀបាទអេដមីនបាទអត់ចាក់ខ្សែទូរស័ព្ទណាឡាបាទនិយាយលេងបងប្អូនបាទឥឡូវនេះស្វីវ៉ៃចេញពីសែនបងប្អូនបាទបានទៅថាបាទថាស្មាត់ដោបន្ទុសូនស្មាចេញពីសែនចូលបន្លោះកដាលបាទស៊ីបានហើយបាទបានទៅថាប្រៃវីបាទឥឡូវសែនមកចោះបន្លោះស៊ីមួយបានហើយឥឡូវបន្ទុ1ទៅនឹង0បងប្អូនអកបតតាមទស្សនាសៀកទាំងអស់នៅអូនសៀកឲ្យ live page មកលោកទាំងនេះណាបងប្អូនបាទឥឡូវនេះស្វីវ៉ៃជិះមីសែនមីសែនផ្សារទៀតចោះកដាចូលទៅណោផនិតបាទមកវិញបាទអូតាមប៉ះបាទផនិតបបើយើបានឲ្យដេតបាទឲ្យសែនឲ្យសែនរើណែសែនណែបាទលើបាំងផនិតស៊ីក្រោយណែបាទវ៉ាវចាប់ដាស់ល្អមើលឲ្យពុកម៉ែបងប្អូនបាទបងប្អូនអកបតតាមទស្សនាកុំលឹងចូលមកសៀក live មួយមកលោកនឹងចុចសញ្ញាកណ្ដឹងឆានែល YouTube ណាទូមួយដែរបាទមួយដែរបងបាទទូមួយបាទតោះចូលរួមសៀកបន្តទៀតអូនសៀកបន្តនេះបុកចូលក្រុមហ្នឹងបងប្អូនអស់គ្នាបងបាទបន្ទូ2ទៅនឹង0ពួកទាំងអស់គ្នាបាទឥឡូវសវិសចេញវាខ្សែបន្ត1 2 3ចូលបាទប៉ាត់ពីលេបាទហើយបាទប៉ាត់ពីលេបាទហើយបាទតោះចូលរួមសៀកបន្តទៀតបងប្អូនសៀកបន្តទៀតថ្ងៃនេះអត់សមបានច្រើនទេបងប្អូនណាសមតែ 500k បាទ 500k បងប្អូនណាច្រើនមែនតើបាទចង់ឲ្យសង្ឃឹមទៅពួកម៉ែបងប្អូនសៀកទាំងគ្នាបាទ12បាទបន្ទោ0ទៅនឹង2បាទសវីវ៉ៃចេញពីតោកំណាច់ស្មីធំបាទចូលថ្នាក់នោះបាទ80000ចូលចាក់អូបាទ80000អូប៉ះឲ្យផ្នែកមេរ៉ាពីតបោកពេលម្ដងបាទបោកលឿនណាផ្នែកនេះកុំឲ្យតែបញ្ចេញបាទរ៉ាពីតគាត់នេះបាទញាក់សាច់តោះបងប្អូនកុំទៅតាមតាមទស្សនាឲ្យសម្រាប់ចូលរួមសៀចូលរួម live page follow និងចុចសញ្ញាកណ្ដឹងទាំងអស់គ្នាបងប្អូនណាបាទបងប្អូនចង់សំសានចិត្តទេណាហូបតែ0916បាទឥឡូវនេះសវិវ៉ៃចេញពីតោកំណាឆ្មៃធំនៅបន្ទូ0ទៅនឹង2បាទឥឡូវទស្សនាសវិទៅលោតចូលត្រង់នោះចាប់ move ខូចបាត់ហើយបាទចាប់ខូចហើយបាទឥឡូវបន្ទូ2ស្មាបងប្អូនណាបាទ2ស្មាហើយបាទបងប្អូនដែលកំពុងតាមដានទស្សនាបាទរៀងសប្រិលឬមួយក៏រៀងងឹតតិចបាទជាស្រ័យបងប្អូនដែលសារតែបាទនៅទីតាំងនេះមានការលេងទៅមកក្រោមទៀតដែរអូសាទេបាទសារតែទីតាំងបាទបន្ទុក2ស្មាបាទស្វីវ៉ៃចេញពីតោកំណាច់ស្មីធំបងប្អូនបាទបាទលូតទៅហើយបាទចូលថ្នាក់ដេតហើយនោះបាទនោះបាទមួយបាទវៃវៃបាទត្រាវែខ្លីខ្លីតែម្ដងដាក់ដាក់ដល់ហើយបាទស្វែងជីនតែម្ដងបងបាទគុណច្រើនបាទពូគ្រូអេប៉ាសេ45បាទឥឡូវស្វីវៃចេញពីបាទសែនចាញ់ពីលូតមកចូលថ្នាក់ស្មីធំមកស្មីធំស្មីធំហើយនោះបាទលើបាំងនេះ
អស់បាទលើបាំងនេះបាទបីលើបាំងនោះតែម្ដងបងស្រីបាទសួស្ដីតើបងប្អូនកំពុងតែតាមដានទស្សនាកុំភ្លេចចូលរួម share like page follow និងចុចសញ្ញាកណ្ដឹងចំណែកជួយអ្នកដូចគាត់បាទកាន់ការពួតគាត់ជួយស្មាតាដល់បន្ទូបាទបីបីទេស្មាតាដល់បន្ទូពីរស្មាផងណាបាទសវីត្រីនចេញពីតាំងតាមសម័យថ្មីបីចេញពីសម័យថ្មចូលញ៉ាំនោប៉ាមកអោយសែនបាទសែនវៃបែកបាំងបាទសែនវៃបែកបាំងបាទមកក្រមមកក្រមបែកបាំងណាអេដមីតនេះបាទគ្រូរួមញ៉ាក់តែបងបាទរសារតែខ្លាចចង់ទូរស័ព្ទទេបងតើបងអរគុណតាតាតាកុំលេចចូលរួមសៀចូលរួមឡាយផ្សាយបាទហេឡូបាទបាទហេឡូអេដមីនសិតទូរស័ព្ទតបងស្វីវៃចេញពីបាទសែនដល់បន្ទុកពីស្មាមកវៃមកចូលតំណងអូបាទណែបោះយើបានហើយសែនបាទហើយនោះនោះបាទដាក់លឹបតែម្ដងវាយបលោះបាទចូលបលោះក្លៀកចូលបលោះក្លៀកស្មីតែម្ដងបាទបាទស្មាត់ណូបន្ទុ3 2បាទហើយទៅទៅណាទៅណាបាទអរគុណសម្រាប់ការតាមដានការ live តលចេញយុវ័យ call របស់ VC ឲ្យពួកបងប្អូនបាទទទួលតែអីចៃទឹកមួយបាទរីនេះទស្សនាបន្តមកសវីវៃចេញពីសែនមករອບទៀតបាទបន្ទុះស្មើ2ហើយលោកបាទស៊ូខេវិនបាទឥឡូវទស្សនាសវីចេញពីសែនហើយសាកគ្រប់មកអីយ៉ាមកបាទកាប់ចូលថ្នក់នេះយកថ្នក់នេះបាទចូលថ្នក់ទស្សនិកជនខាងក្រៅហ៎ស្មាតឃីមប៉ាសឺសាត់ឃីមចូលចូលថ្នក់ឃីមប៉ាសឺបងប្អូនមកបាទអេដមីនគិតដល់វល់មុខនេះបាទតោះបងប្អូនឥឡូវសវីវៃចេញពីតោណាយស្មីធំមកចូលថ្នក់ដេតបាទ ហើយនោះមកសែននោះបាទខ្សែត្រង់អូយបាទធ្ងន់ធ្ងន់ណាស់បាទអាសមត្ថតរីរហ័សសម្លៀកបាទហើយទៀតអូបាទញាក់សាច់ញាក់សាច់បាទបងជួយខ្ញុំស្បែកសិចមិនអាបាទឥឡូវយើងទស្សនាសេវាធៀបចេញវិញបាទសែនបាទឥឡូវសេវាចេញពីសែនមកវិញណាសែនមកវិញណាហើយមើលមើលបាទសែនមកមកថាវាអានេះចូលត្រង់អូចាំល្អមែនតើណាណែបងប៉ាណែបាយបានណែចូលញ៉ាំស្មៃធំហើយស្មៃធំស្មៃធំស្មៃធំអាត្រាវែបាទត្រាវែល្អមែនតើអានមិនតាន់ទេបងប្អូនបាទត្រាវែខ្លីខ្លីញាក់សាច់ហើយអីនេះបាទស្មៃធំដល់បងប្អូនសៀតបងប្អូនសៀតនេះបាទបាទមិនម្នាក់មួយបងមិនម្នាក់មួយតែច្បាស់ទៅបាទអ៊ីនធឺណិតមានការកូបាទហើយអូគិតគូលើបងប្អូនអត់ដឹងដែរបងប្អូនបាទមានតឡប់ហើយតើបងអត់ស្អាតបាន3 4 6ហើយលេនីសវីវៃចេញទីមកស្មីធំមកចូលកញ្ញាសែនហើយសែនសែនបោះបោះបោះស៊ីបាទហើយបាទអូដល់កមិនម្នាក់មួយបងកមិនម្នាក់មួយសុំទឹកជូតនេះយកឲ្យអ្នកឡាយគេឲ្យបាទតោះចូលរួមស្អាតទាំងអស់គ្នាបងបាទឥឡូវយើងបើកបាល់ដូរបានទៅខាងសែនបាទអរគុណច្រើនបាទឥឡូវលេនីសវីវៃចេញទីបាទសែនបាទសាទៀតផងនេះដល់ចេញក្រៅអូអាយតោះមកមិនដល់របស់នោះសៀមបាន200បាទសៀមបាន200វីដេអូទៅទេបងណាមកគ្លិកមក Pay Follow ទៅទៀតគ្រប់ការវាយហើយយើងត្រៀមសេវាចេញពីតៅកំណាច់ស្មីធំបងណាទៅហើយទូសណាប់តោះមកស្វីវាយចេញពីតៅកំណាច់ស្មីធំមកយ៉ាមកវេហើយសែនសែនទូលបាទសូវេបានដោយឃីមបាទបាទបាទអារសាតាមានការងារយកតាទូសំខាន់តាតើបកឃីមឃីមនឹងចិត្តរឹងឃីមសូវេវិញឃីមប៉ាសេស៊ីនបងប្អូនបាទឡើងសវីវាយចេញពីមកសែនមកតលាក់មកប៉ាស៊ីមួយទៀតអាអាន
ដុតមិញមិញបើអោនដុតតាក់ទៅរកតាសៀវបាទស៊ីបាទហើយបាទឥឡូវបន្ទុកហើយបងគេបាទបងគុនតាក់គេ2បាទបន្ទុក3ទៅនឹង2 4ទល់នឹង2 4នេះ3 3 4 4ហ្នឹង4ទល់នឹង2បងអាសវាផ្លិចពួងបាទដល់ទីបាទចេញមានសែនគ្រប់ទៅលាមកបាទស៊ីមួយគ្រាប់ទៀតប៉តលេមកប៉តលេបាទអូគាត់ពីលេបន្តិចទេបាទគាត់តែបន្តិចជួយខាងណាអត់ច្បាស់បាទហ៎គាត់ចាញ់ថ្ងៃចាំគេទៅទៀតបាទឥឡូវយើងលើកស្នាស្វាគ្រីមចូលទៅតាមអំណាចស្មីធម្មតាស្មីមកជួយស្មីធម្មតាចូលក្នុងនោះលីមកនោះហកទៅចាក់ចាក់ទេមិនទៅចាក់ទៅបាទហើយឥឡូវនោះបាយសែនបោះទៅលើបានចូលទៅជាអាផាណិតបាសែនស្មីធម្មតាបាទគេទៅបាទបាទចេញក្រៅឥឡូវបាល់ចេញក្រៅដៃបាទដៃបាទបាល់ចេញបាទដៃបាទចង់បងចង់ស្អាតនៅដូចស្អាតបន្តទៀតបាទគូណែនណែពុតជាងងគូមិនដែរបងបាទបាទចង់បងដាក់កម្ពុជាតាមតាមទស្សនាទៅចូលរួមស្អាតទៅបាយផៃ follow ចេញស្អាតបាទចាំបងថាថានឹងវិញនោះបងអត់តាមផងអូ4ទៅ2បានហើយបងបងព្រមម៉ែសំបោបាទតោះចូលរូបសិនឥឡូវយកទស្សនាសេវាត្រៀមចាញ់ពីតាបណ្ណាឥឡូវនេះសវិវៃចាញ់ពីតាបណ្ណាស្មីធំវៃចូលថ្នោអូបាទដេបាទឲ្យនោះមកអូបាទនោះលើអាកាសហើយបងប្អូនមកលើអាកាសហ្នឹងនេះទទួលបានក្រុមតាយឈ្មោះហើយ3លើ4អាគ្រូនេះចាប់ផ្ដើមងាប់ឡើងក្នុងជួលចិត្តហើយតាបងប្អូននៅឡើយតាបងប្អូនដាក់ទៅសៀនបាទឥឡូវស៊ុយឥឡូវបន្ទោស្មើ4ហើយបងប្អូនបាទឥឡូវនេះសវិវៃចាញ់ពីតោកំណាច់ស្មីធំបាទឥឡូវតោកំណាច់ស្មីធំក៏ប៉ុន្តែសំឡឹងមើលបោះ3ម៉ែត្រលោតទៅចូលធ្នោដេតបាទឥឡូវលីកែស្មួរបើនោះអូចាញ់ក្រៅមកគ្រាប់ទៀតហើយបាទឥឡូវបន្ទោឡើង5ហើយបាទ5ទៅនឹង4វ៉ាវចាប់បានជុកចិត្តហើយបងប្អូនចាប់បានជុកចិត្តហើយក៏តែមានបងប្អូនចូលរួមសៀនបងប្អូនជួយដាច់ខាងយក200នេះអាសនៈជាតិការប្រួននេះធ្វើឡើងនៅថ្ងៃទី23ខែ12 2020បាទធ្វើឡើងទៅ54ហើយបងប្អូនណាអាឡូវីនចេញពីតោកំណាច់ស្មីអាឡូវីនវាចេញពីតោកំណាច់ស្មីធំមកទៅ5ទៅ9បាទលូតទៅមកចូលថ្នាក់នោះមកវិញមកគ្រប់ទៀតបាទឥឡូវបន្ទូឡើង6ហើយបាទ6ទៅ9វ៉ាវទៅម៉ានមានចូលរួមស្អាតបន្តទៀតបងចូលរួមស្អាតបន្តទៀតឥឡូវទៅ6 4បាទឥឡូវនេះសវិវៃចេញពីតោកំណាច់ស្មីធំបាទទៅបាទវៃចូលថ្នាក់ដេតបាទចាប់ល្អមែនទែនមកឲ្យនោះជាប់បាំងចេញក្រៅអាជាប់បាំងអូបាទស្មាត់នោះបាទចេញក្រៅបាទហើយដាច់ដៃហ្នឹងវៃជាប់បាំងដែរអាឡូវសវិត្រៀមដោបានទៅខាងអ្នកព្រីវីអានេះស្វីវ៉ៃចេញពីសែនបងប្អូនមកសែន4ទៅនឹង6បងប្អូនអាឡូវបាទគាត់ចូលញ៉ាំផ្នែកបងជានេះសម្លឹងមើលបាទស្មីបាទស្មីវ៉ៃបាទត្រាវែបាទដេតចង់ភ្ញាក់បងប្អូនណាបាទបោះសំទុយរំលងនោះបាទឲ្យស្មីធំតែស្មីធំភ្ញាក់មកដាក់ទឹកបាទបាទច្បាស់បងប្អូនអត់មិនមែនបងប្អូនថាអ៊ីនធឺណិតមានការស្មោឬស្មោច្បាស់ទេជួយថាបងប្អូនបាទឥឡូវយើងទូសាស្ត្រាបតឥឡូវសវិវ័យចេញពីតោកណាច់ស្មីធំមកចូលថ្នាក់នោះហើយនោះនោះវាយចូលបាំងបាទបើសែនវាយលើយើបានដោយបងជាប៉ះឲ្យស្មី
លោះបានណាបាទឥឡូវយ៉ាងម៉េចទេបាទបាទលើសវិបាយចេញពីតកំណាច់ស្មីធំបាទរីរាយទស្សនាបន្តមិញដាច់បាទដោយសារឆែកកាមេរ៉ាមើលបងប្អូនបាទឥឡូវប៉ាសើឲ្យសែនវៃជាប់បាំងណែនបាទជាប់បាំងណែនហើយបាទឥឡូវបន្ទូប្រមាណឲ្យចេះបងប្អូនបាទលេចបាត់ហើយ7បងប្អូន7ហើយបងប្អូនបាទ7ទៅនឹង4បាទលើសវិបាយចេញពីតកំណាច់ស្មីធំអាយណូណូបាទបាឡេអូបងប្អូនមកបាឡេអូបាទហើយបាទរីរីទស្សនាបន្តឥឡូវនេះស្វីវៃឆេងពីបាទដេតបងប្អូនមកដេត4ទៅនឹង7បាទលូតមកតែកវិលេបាទប៉ាត់វិលេបាទទៅហើយបាទឥឡូវនេះស្វីវៃចេញពីបាទតោកំណាច់ស្មីធំហើយបន្ទូ7ទៅនឹង4បាទបាទចាប់ដល់កំពង់មួយហើយបាទនៅបងបាទលូតទៅឲ្យទៅចូលកញ្ញាសែនប៉ាសើឲ្យនោះនោះបាយលើអូយើអត់បានទេបងប្អូនណាបាទរីទស្សនាបន្តឡើងស្វីវៃចេញពីបាទដេនដេតបងប្អូនបាទដេតហើយឈ្មោះចឹងច្រឡំវីវៃចេញពីដេតបាទសៀកបានមកគេសិនមុនណាបាទលោតមកចូលថ្នាក់ផានិតមកស្មីធំវៃបៃបាំងចូលថ្នាក់ដេឡូមែនតើមកយើបានបាទលីកែមកចូលបាទផានិតដើម្បីបោកបាទនោះវៃលើរើបាទលើបាំងមកបាទបាទឥឡូវនេះបន្ទូឡើងមកគ្រាប់ទៀតហើយបងប្អូនមកបន្ទូ5ទូនឹង7 57 57បន្ទូ5ទូនឹង7វិញវាចេញពីដេតបាទដេតបន្តបាទទីពីរទៀតលេងនេះបានទៅបាទអឺនិយាយមកទៀតណាឯងទេបាទឥឡូវសេវាវាចេញពីស្មីធំបាទតោកំណាច់ស្មីធំបាទទៅហើយស្មីធំចូលថ្នាក់នោះបាទមកវេបន្តិចបាទឥឡូវដេតចាក់ឲ្យនោះនោះអូបើអត់ទៅណាឆ្ងាយទេបាទឥឡូវដាក់ឲ្យសៃ
សែវៃច្រកអូយបាទល្អមែនតែនបាទសែមួយក្របនេះសែនបាទសែនមកអីស្ទើរតែដល់រហូតហ្នឹងបាទទូម៉ានទូម៉ាន5 7បាទឥឡូវសភាវាចេញពីដេតដោយបន្ទក់បាទ5តនិង7ដេតបាទដេតនៅដីថ្មីល្វីអើបាទដេតឡើយដេតមកហើយបាទចូលធ្នក់ផនិតឥឡូវបញ្ជាប៉ាសេផនិតផនិតបោកអូយបាទលឿនមែនតើបាទបោកនេះបាទហោបជើងភ្លឹបតែម្ដងនេះហែននិយាយព្រោះជាកាមេរ៉ាហើយតិចតិចគឺវាស្រួលសលេងខ្លាំងហែនបាទឥឡូវទស្សនាសេវាវាចេញពីតោកំណាច់ស្មីធំមកវិញតោកំណាច់ចុះត្រណាតោស្មីទៅហើយបាទឈូតកោបាទចូលថ្នក់សែនឥឡូវប៉ាសេសែនសែនវាយលើបាំងចូលកញ្ញាំស្មីធំគេណាជួយដែរបាទជួយបាក់បាញ់ឥឡូវចូលកញ្ញាំនោះមើលនោះម្ដងមើលមើលនោះនោះវាយចូលបាំងផលិតបាទអន្តរណាជាការនេះបាទប៉ាសេសែនសែនវាយអូយបាទបែកបាំងទៅលើបាទនាំតែដាច់មកគ្រាប់នេះអូយវែងឆ្ងាយហ៎បាទទៅចង់កន្លះឆ្នាំជួយចឹងណាបាទឡើងបាទទៅឡើងបាយខៃឡាយយ៉ាងបាទដល់បាទដាច់បាទឥឡូវទស្សនាសវាវាយចេញពីសែនវិញម្ដងដល់ដាក់សែនវាយសវាវិញម្ដងបាទបន្ទុក5តនិង7បាទសែនមកហើយបាទចូលថ្នាក់ផនិតលោមែនទេបាទឥឡូវប៉ាសេឲ្យអូអូវាយអត់ឆ្លងទេអូវាយមិនឆ្លងទេបាទឥឡូវបន្ទុកឡើង6តនិង7បាទបាទឡើយសវាវាចេញពីសែនដោយបន្ទុក6តនិង7បាទ6បាទចូលឆ្នោតមកវេបាទជួយបានអត់បាទអូបាទឥឡូវបាទកែដោយផនិតបាទចាប់ដោយសែនឥឡូវដាក់ឲ្យនោះលោវៃបៃបាំងចូលកញ្ញាមន្តជាអូយបាទជាយើជួយមិនបានទេបាទឥឡូវបន្ទួឡើង7តនឹងស្មៅបងប្អូនអូបាទល្អណាស់បាទល្អមើលណាស់បាទគូនេះបាទត្រូវស្រុកកជ្រៀចអើយបាបាទតាស់យ៉ាងទស្សនាបន្តអាសវាវាចេញពីសែនក្រុមទៀតដោយបន្ទុក7ស្មើបងប្អូនបាទជាមួយសែនតែប្រឡោះណាចេះទេបងសែនមកហើយបាទចូលធ្នោផនិតមកវេអូបាទឥឡូវអូដាក់ឲ្យស្មៃធំស្មៃធំវាយលើអូយបាទសែននោះអាសែនបាទយើចង់ភ្ញាក់បាទជាប់ធ្នោដកដៃមិនចេញទេបាទបាទឥឡូវដូរសេវាបាទខាងតង់ឲ្យស្មៃធំណានេះបាទបន្ទុក5ស្មើស្មើបាទឥឡូវសេវាវាចេញពីតោកំណាច់ស្មីធំបងប្អូនទៅហើយបាទចូលថ្នាក់ដេតបាទស៊ីបាត់ហើយបាទឥឡូវបន្ទួឡើង8បាទធ្វើការដូរលីងបងប្អូន8ទៅការដូរលីងដែរ8ថាដូរលីងហើយបាទឥឡូវទស្សនាសេវាវាចេញពីខាងស្មាត់នោះបាទធីមស្មាត់នោះបាទសេវាវាដោយស្មាត់សែនបាទឥឡូវសែនទៅហើយបាទចូលថ្នាក់ផានិតបាទមកវេបាទអើអូប៉ាសេស្មីស្មីវាយចូលសែនបាទខ្ទាតទៅស្មីវាយចូលសែនបាទខ្ទាតទៅក្រោយទៀតបាទសែនយត់បានទេបាទស្មាត់សែន
បាទតម្លៃបងបាទតម្លៃនេះ90ដុល្លារប៉ុន្តែបើសិនបងប្អូនចំណាយលើក្នុងកៅអីនេះគឺតម្លៃ85ដុល្លារពីទៅជូនខាងបាទហើយសេវាវាចេញពីស្មៃធូននៅបន្ទប់8ទូននៅ8ចូលថ្នាក់ដេតអូមែនទេបាទឥឡូវបោះសេណូណូបោះបាទជួយបានអត់អូយបាទផុតដៃកំណើតផានិតបាទអើយបាទឥឡូវដូរសេវាដៃកំណើតតែហ្មងបាទឥឡូវបានដូរបានកណ្ដាលទៅបោះសេនេះបាទអោនហ្នឹងបាទឥឡូវសេវាវាចេញពីសេណូបន្ទប់7ទូននឹង8អ្ហាអើសែនទៅហើយអូយចូលថ្នាក់បាត់នឹងមកវេទៅក្រៅបាត់ហើយបាទលើបន្ទក់ឡើង8តូននឹងស្មើហើយ3ស្មើហើយ8តូននឹងស្មើហើយបាទឥឡូវសេវាវាចេញពីសែនបាទដោយបន្ទក់8ស្មើបាទបាទឥឡូវទៅហើយសែនសែនទៅហើយអូបាទចេញក្រៅបាត់ហើយចេញក្រៅបាត់ហើយចាស់តារាងថាចាញ់ក្រៅហើយបាទបាទតតបងបន្តបាទស្អែកដៅយើងធ្វើលេងតារាងណាទេបាទមិនព្រោះតែស្មីបាទបាទឥឡូវសេវាវាចេញពីស្មីធំដោយបន្ទុក8តូនស្មើបាទមកហើយចូលថ្នាក់សែនបាទឆ្លងបាត់អើយបណិតបោកអត់ឆ្លងបាទបណិតយកពូមិនបានទេបាទល្អមែនទែនបាទអូខេខ្លួនឯងវិញឥឡូវបន្ទុកយើមិនបានទេឥឡូវដូរសេវាបាទថាបាទឥឡូវសេវាវាចេញពីស្មាត់សែនបងប្អូនទៅហើយចូលថ្នាក់អូឡូមែនតើបាទឥឡូវប៉ាសេឲ្យស្មីធំបាទស្មីធំវាយជិះបាំងឡូមែនតើបាទឥឡូវដូរសេវាបងប្អូនបាទឥឡូវសេវាវាចេញវាស្មីធំដោយបន្ទក់8តូននឹងស្មើបងប្អូនអាស្មីធំមកហើយបាទអូយបាទចំខ្សែតែម្ដងបាទពេញដីទលំបាទឥឡូវបន្ទក់ឡើង9តូននឹង8ហើយចំអូបាទឥឡូវសេវាវាចេញពីស្មីធំមកគ្រប់ទៀតដោយបន្ទុក9តូននិង8បាទឥឡូវស្មីធំមកហើយបាទចូលកញ្ញាសែនបាទឥឡូវប៉ាសេនូអានូវាយចូលថ្នាក់បងជាទៅក្រៅបាទអូចូលថ្នាក់បងជាទៅក្រៅបាទអើយបាទទៅក្រៅបាទអើយបាទបងជាងក្រៅបាទឥឡូវដូរសេវាបាទឥឡូវសេវាវាចេញពីស្មាត់សែនបងប្អូនទៅហើយបាទចូលថ្នាក់អូឡូមែនទែនបាទឥឡូវប៉ាសេផនិតផនិតបោះបាទឥឡូវដាក់ឯនោះនោះវាយលឿបាទវាយលឿបាទឥឡូវបន្ទូឡើង9បាទ9តនឹងស្មើបាទទៅប្រេងណាបាទមកបាទអ្ហ៎ហើយទូស្នាក់ទេម
បាទឥឡូវសេវាវាចេញស្មាត់ស្មានដោយបន្ទូ9ទុននឹងស្មានបងបាទសែនទៅហើយអូយចូលថាបណ្ឌិតមកវិញទៅក្រៅបាទអើយបាទឥឡូវបន្ទូឡើង10បាទ10ទុននឹង9បាទ10ទុននឹង9បាទឥឡូវសេវាវាចេញពីស្មាត់សែនដោយបន្ទក់10តនឹង9បងប្អូនសែនបាទចូលឆ្នាំបណ្ឌិតតាមូវេទៀតបាទបណ្ឌិតមូវេទៅក្រៅបាទឥឡូវបន្ទក់ឡើង11បាទ11បាទ11តនឹង9បងប្អូនបាទឥឡូវដាក់ផានិតមកស្ដាំវិញម្ដងបាទដាក់ផានិតមកស្ដាំវិញម្ដងដាក់ថ្មីធំកាងសេវាវិញម្ដងបាទឥឡូវសេវាវាចេញពីសែនបាទអាសែនទៅហើយបាទក្រុមនេះស៊ីអត់បាទអេបាទចូលឆ្នោតស្មៃធំបាទឥឡូវកែដល់ឧជាបាទបាទនិតវៃមិនឆ្លងទេបាទវៃមិនឆ្លងទេបាទឥឡូវបន្ទក់ឡើង12ហើយបងប្អូន12ហើយបាទ12ទល់នឹង9បាទឥឡូវសេវាវាចេញពីសែនមួយក្រុមទៀតបាទឥឡូវដាក់ផានិតមកកដាលវិញម្ដងបាទឥឡូវសេវាវាចេញពីសែនបាទ9ហើយចូលថ្នាក់ស្មៃធំមកវេបាទបាទឥឡូវប៉ាសេស្មៃធំស្មៃធំបាទអូយបាទវាយដៃបាទអើយបាទដៃបាទអើយបាទឥឡូវសេវាវាចេញស្មៃធំដល់បន្ទប់9ទៅនឹង12បងប្អូនមកហើយបាទចូលកញ្ញាសែនបាទមកវេបាទឥឡូវដាក់ឲ្យនោះបាទនោះវាយជាប់បាំងអូយបាទវាយជាប់បាំងណែនបាទឥឡូវបន្ទក់ឡើង10ហើយបាទ10ទល់នឹង12បាទបាទឥឡូវសេវាវាចេញពីស្មីធំមួយក្របទៀតដោយបន្ទក់10ទល់នឹង12បងប្អូនបាទញាប់ផ្លោកអ្នកមើលហើយបាទបេះដូងលូតខុសច្បាប់អស់ហើយបាទដុកដាក់ហើយបាទឥឡូវសេវាវាចេញពីស្មីធំមកហើយចូលកញ្ញាសែនលោមែនទេបាទឥឡូវប៉ះសែនសែនសែនបាយចូលបាំងបាទនៅនោឡើយទេឥឡូវដៃនោវិញនោះនោបោះអូយបាទសលេបាទហើយបាទសលេបាទហើយបាទសលេខាងផានិតបាទផានិតនឹងអូសលេបាទហើយបាទឥឡូវដូរសេវាបាទឥឡូវសេវាវាចេញពីសែនដោយបន្ទូ12ទៅនឹង10បងប្អូនបាទសែនបាទចេញក្រៅបាទហើយបាទសែនចេញក្រៅបាទហើយអាសូរិយត្រៀមទៅតាមហ្នឹងតែចំនួនឥឡូវយើងទៅ
បាទឥឡូវសេវាវាចេញពីតោកំណាច់ស្មីធំបងដល់បន្ទោះ10ទៅនឹង12អាស្មីធំមកហើយចូលកញ្ញាសែនលោកមែនទេប៉ាសេនូនូវាយចូលបាំងណែនតែម្ដងបាទឥឡូវបន្ទោះឡើង11ហើយបាទ11ហើយបាទ11ទៅនឹង12បងបងចាប់បន្តមកចាំដៃមកសិនហើយបាទបាយជាប់បាននេះបន្តទៀតមកអាតោះចូលរួមសៀតបាទឥឡូវសេវាវាចេញមានស្មៃធំដល់ពុទ្ធ11ទល់នឹង12បាទមកហើយចូលធ្នោដេតល្អមែនតើបាទបាទឥឡូវប៉ាសេនូនូវាយបាយបាំងខ្ទេចវាយបាយបាំងខ្ទេចតែម្ដងបាទនូកំពុងតែបបួរបាទបាយហើយបងគូឆ្អែបងបាទ3បាទ3ចូលបានមីនីស្គូលបាទមកទេជិះគូរកៀមគូរកៀមគេអីណែណាយូធូបបាទមកទេហើយបាទកូនត្រាបាទឥឡូវសេវាវាចេញពីស្មាត់សែនបងប្អូនចេញពីសែនសម្រាប់ដាក់សេវាអាតើមកគ្រាប់ទៀតទេបាទចេញក្រៅទៀតហើយបាទស្មាត់សែនអាមិនដាក់ចូលស្មាត់ទេអានោះមានសេវាបន្តពីខាងនេះខាងនោះវិញបន្តអាបន្ទូសជាក់បាទមានស្មាត់បាទមួយអាចំណាយខាងបាទឥឡូវសេវាវាចេញពីស្មីធំបាទមកហើយចូលកញ្ញាសែនលោមែនទេបាទឥឡូវប៉ាសេនូនោះបាទវាយលឺបាំងអោបាទលឺបាំងអោបាទហើយអានឹងបាទទៅបាទកម្មទៅវិញមកទៀតបងប្អូនកំពុងតាមតាមទស្សនាហើយចូលរួមសៀងអត់ទេបងចូលរួមសៀងមកនេះឡាយបាទចង់ចង់មកសល់មិញគាត់ឡាយគាត់ 300k ឈប់ឈួតចុយយ៉ាបាទបើសិនបងប្អូនចង់មកតាមតាមតើយកទស្សនាបន្តទៀតអត់ទេតាមតទៀតខ្លាយខ្លាយចាំមែនណាខ្លាយគោបណាគោបណាទៀតត្រៀមចេញពីបាទឥឡូវសេវាវាចេញពីស្មាតសែនបាទដោយបន្ទួ12ទៅនឹង11អាចចុះត្រណាទៀតស៊ីបាត់ទៀតមួយក៏យ៉ាងណាបាទសែនទៅហើយចូលកញ្ញាផលិតមកវេកែមិនបានទេបាទកែមិនបានទេបាទឥឡូវបន្ទួឡើង13ហើយបងប្អូនបន្ទួឡើង13ហើយម៉ាត់សែនបន្តទៀត13ចូល11ហើយអូបាទជួយចាំសែនគូនេះគូនេះឡាយបាទឥឡូវសេវាវាចេញពីស្មាតសែនបាទទៅទៅហើយចូលធនៈផលិតស៊ីទៀតហើយបាទស៊ីទៀតហើយបាទស៊ីផលិតទៀតហើយបាទឥឡូវបន្ទួឡើង14បាទសាច់ព្រាញ់ហើយបងប្អូនសាច់ព្រាញ់ហើយបាទឥឡូវបន្ទួសាច់ព្រាញ់ហើយបាទធ្វើមកគ្រាប់នេះស៊ីបានដែរបាទផលិតយើមិនបានទេបាទឲ្យតែចំមិនមិនទេបាទផលិតថ្ងៃនេះបាទឥឡូវសេវាវាចេញពីស្មាតសែនដោយបន្ទួសិចភ័ណ្ឌបងប្អូនសែនទៅហើយចូលត្រាអូបាទស៊ីទៀតបាទស៊ីទៀតបាទឥឡូវចេញជំនះបានមកខាងធីមស្មាតណូបាទដែលមានស្មាតណូបាទស្មាតសែនមានដេតបាទនិងលីបាសេបាទនេះបងតកំណាចបាទហើយបាទដោយបន្ទួបាទ15ទល់នឹង11បាទបាទសូមអរគុណបាទសម្រាប់ការចូលរួមទស្សនាវីដេអូរបស់យើងខ្ញុំបាទសូមអរគុណ1ចុចជំនះបាទ1មីអូខាសហើយ